អីបងប្អូនអរគុណស្វាគមន៍ជាថ្មីមកកាន់ Channel សមាគម YouTube កម្ពុជាបាទនេះគឺជា Channel មួយទៀតពាក់ព័ន្ធនឹងសិស្សរបស់សមាគម YouTube កម្ពុជាទាំងអស់បងប្អូននេះនេះគឺជា Member របស់សមាជិកជាសិស្សនៅក្នុង Channel សមាគម YouTube កម្ពុជានាពេលបច្ចុប្បន្នបាទអញ្ចឹងបងប្អូនអរគុណដែលចង់រក Subscribe គឺមិនពិបាកទេបងប្អូននេះចូលទៅកាន់ Channel សមាជិកសមាគម YouTube កម្ពុជាបងប្អូនអរគុណចូលទៅកាន់កន្លែង Channel នេះបងប្អូនឃើញ Channel មាន Homeមានវីដេអូមាន playlist និង channel បងប្អូននេះចូលទៅកាន់កន្លែង channel ណាបងប្អូននេះ channel ចុចចឹងមកបងប្អូននេះចុចកន្លែងនេះ all channel អញ្ចឹងបងប្អូននេះគ្រីសមួយមកដាក់ feature channel បាទ feature channel អញ្ចឹងបងប្អូននេះនឹងទទួលបាន subscribe ពីសមាជិកដែលជាសិស្សរបស់សមាគម YouTube កម្ពុជាទាំងអស់គ្នាតែម្ដងបាទchannel ទាំងអស់បងប្អូននេះចូលទៅកាន់ channel គាត់មើលឲ្យបាន3នាទី4នាទីហើយ click like click comment click subscribe ទៅបងប្អូននេះទទួលបានពីគាត់ទាំងអស់វិញណានេះគឺជាសិស្សរបស់សមាគម YouTube កម្ពុជាយើងបាទណែនាំជាពិសេសសម្រាប់បងប្អូននេះគឺច្រើនមែនតើច្រើនណាបងប្អូននេះគឺវាយពាក្យថាសមាជិកសមាគម YouTube កម្ពុជាអូខេបាទឥឡូវយើងវាយមកមានអត់បាទមិនទាន់មានទេណោះបាទមិនទាន់មានទេទើបបដូរដូរឈ្មោះអញ្ចឹងបងប្អូនចូលទៅ line filter ដាក់ពាក្យ channel បាទរត់ឃើញទេព្រោះទើបតែបដូរឈ្មោះណាខ្ញុំដាក់ link ឲ្យបងប្អូនឃើញសមាជិកសមាគម YouTube កម្ពុជាបាទអូខេអញ្ចឹងខ្ញុំដាក់ link ព្រោះទើបតែចាប់ដើមបដូរឈ្មោះអញ្ចឹងវាអត់ទាន់ចាប់ទេហើយត្រូវសេជាភាសាខ្មែរយើងមិនសូវចាប់លឿនប្រហែលទេអូខេបាទអញ្ចឹងសង្ឃឹមថាបងប្អូននឹងគាំទ្រទាំងអស់គ្នាណាគឺជាសមាជិករបស់គេថាសិស្សរបស់សមាគម YouTube កម្ពុជាយើងបងប្អូននឹងទទួលបាន Subscribe ពីម្ចាស់ Channel ផ្ទាល់ទាំងអស់ណាអូខេបាទច្រើននាពេលបច្ចុប្បន្នអមិនច្រើនប្រមាណទេសម្រាប់បងប្អូននេះប៉ុន្តែច្រើនសម្រាប់ខ្ញុំណា60អ្នកជាងគ្រាន់តែមួយឆាតម្នាក់ក៏អស់ពេលវេលាដែរអូខេអញ្ចឹងបងប្អូននេះចូលទៅកាន់ Channel សមាជិកសមាគម YouTube កម្ពុជាខ្ញុំដាក់ link នៅខាងក្រោមដើម្បីបងប្អូនងាយស្រួលចុចណាបាទអញ្ចឹងវីដេអូនេះខ្ញុំនឹងបង្ហាញពាក់ព័ន្ធនឹងការរៀបចំ channel ដែលខ្ញុំបង្ហាញពាក់ព័ន្ធនឹង home អញ្ចឹងនេះគឺជា channel របស់កូនសិស្សនៅក្នុងសមាជិក YouTube កម្ពុជាអញ្ចឹងបងប្អូននេះចូលទៅកាន់ channel មកបងប្អូនជ្រោយក្នុង home នេះអញ្ចឹងនេះគឺជា channel របស់គាត់ណាបងប្អូននេះបាទអញ្ចឹងយើងអាចចុច click like ប្រាប់ subscribe ប៉ប៉ប៉នេះចូលអត់ចូលអត់ចូលចូលអូខេអត់អីទេដោយសារយើងអត់ refresh បាទអញ្ចឹងខ្ញុំនឹងធ្វើការបង្ហាញពាក់ព័ន្ធនឹងការរៀបចំ channel តោះ let's goអញ្ចឹងទី1បងប្អូនទៅតាមមើល channel បងប្អូននេះគឺជា home របស់ dashboard បាទនេះពេលបច្ចុប្បន្ន YouTube ធ្វើការ update អញ្ចឹងកន្លែងវីដេអូនេះបងប្អូនអាចចុចកន្លែង filter នេះណា filter នេះមើល copyright claim បាទ channel គាត់គឺមាន copyright claim ដល់12ប៉ុន្តែសួរថាខូច channel អត់អត់ខូចទេអត់ប៉ះពាល់អីទេគ្រាន់តែថ្ងៃក្រោយទៅយើងអត់រកលុយបានសួរថា approve អត់បាទ approve ធម្មតាសួរថាបើលុបចោលមានបញ្ហាអត់បាទលុបចោលមានបញ្ហាគឺបាត់ម៉ោងចុះបើទុកចោលអាប្រូអត់បាទទុកចោលក៏អាប្រូដែរចុះបើចង់ដូរណាសំណួរច្រើនណាចង់ដូរចុចឡាយនេះ see detail តើបើ see detail ហើយបងប្អូននេះឃើញពាក់ព័ន្ធនឹងការចុះ copyright ពីនាទីទី01នេះរហូតដល់ចុងបញ្ចប់តែម្ដងដោយសារលោកគ្រូវាយភ្លេងដូចគេពេកអូខេវាជាប់ melody ណា melody ភ្លេងជាប់ melody ភ្លេងរបស់វាដូចពេកដូចពេកអានេះក៏ចឹងដែរបងប្អូនឃើញពាក់ព័ន្ធនឹង copyright គឺជាប់ពីនាទី0រហូតដល់នាទីនេះនាទីនេះគឺនាទីនេះគឺជាប់ទាំងអស់តែម្ដងណាហើយយើងចង់ដូរអីយើងអាចជ្រើសរើសបានជាមួយនឹង trim កាត់ចោល replace song ឬក៏ mute សំឡេង mute ពីនេះពីដើមដល់ចប់ហើយកន្លែងនេះលឺសំឡេងវិញប៉ុន្តែយើងអត់ទេយើងទុកចោលចឹងទៅក៏អត់ខូច channel ដែរបាទអត់អីទេលោកគ្រូបន្តទៀតបានតែកុំឲ្យជាប់ច្រើនពេកណាជាប់ច្រើនពេកនាំឲ្យខាតទេថ្ងៃក្រោយបាទជាមួយ analytic បងប្អូនដឹងហើយពាក់ព័ន្ធ analytic ណាការកន្លែងមើលថ្មីឥឡូវស៊េរីថ្មីចាប់ដើម update បដាបដាហើយ channel ខ្លះក៏ update channel ខ្លះក៏មិនទាន់ update ជាផ្លូវការប្រមាណដែរបាទហើយ monetization គឺជាកន្លែងមើលម៉ោងបងប្អូននេះចឹងលោកគ្រូបាន924 subscribe 2216ម៉ោងបាទអូខេបើសិនជាបងប្អូនចង់យកភ្លេងចេញពី YouTube សូមយកនៅកន្លែង YouTube library តោះឥឡូវយើងមើលការរៀបចំ channel អញ្ចឹងបងប្អូននេះចាំមើល channel គាត់ណានេះខ្ញុំចុចវីដេអូមួយបាទចុចវីដេអូមួយឯដាបងប្អូនឃើញ channel របស់គាត់ហើយយើងចូលទៅកាន់ channel បាទនេះកន្លែង home នេះបងប្អូនឃើញទេដូចខ្ញុំប្រាប់អញ្ចឹង home នេះគឺត្រូវមានការរៀបចំបន្តិចហើយនឹងរូបភាពអីគាត់អត់ទាន់ចេះ design ទេប៉ុន្តែការដាក់រូបភាពអញ្ចឹងក៏ប៉ុណ្ណឹងក៏បានដែរ
โอเคហើយចំពោះ Facebook អីក៏ដាក់បានហើយនៅតែជាមួយ home ជាមួយនឹង about គឺគាត់មិនទាន់មករៀបចំបាទឥឡូវយើងចាប់ផ្ដើមរៀបចំ home ឲ្យគាត់បាទទី1បងប្អូននេះចូលទៅកាន់ channel បងប្អូននេះមកចុចកន្លែងនេះណា icon នេះហើយចុចចូល your channel បាទនេះអ្នកដែលប្រើ computer ណា your channel ហើយបងប្អូននេះចុចកន្លែងនេះ custom customize ណា customize បាទ customizeតោះមកទៀតបងប្អូននឹងឃើញកន្លែងនេះគេហៅថា Factual Channel Factual Channel ហ្នឹងគឺជាអ្នក Subscriber យើងរួចហើយគាត់ឃើញកន្លែងហ្នឹងណាអូខេនេះចំពោះអ្នក Visitor ថ្មីអ្នកដែលចូល Channel យើងថ្មីគាត់ឃើញវីដេអូហ្នឹងអូខេឥឡូវ Return Subscribe មានថាអ្នក Subscribe ហើយឲ្យឃើញវីដេអូអីអញ្ចឹងខ្ញុំមើលវីដេអូគាត់មួយណាក៏បានដែរបើសិនជាអូខេឥឡូវយើងមើលវីដេអូគាត់មួយណាចេះចិត្តប្រឹងស្រឡាញ់ណោះអឺថ្ងៃត្រង់ក្លួយឥឡូវដល់រដូវភ្ជុំបិណ្ឌឯងបងប្អូននេះដាក់រដូវភ្ជុំបិណ្ឌនៅមុខគេតែម្ដងទៅបាយពិបាកបាទនេះគឺជាបទរដូវភ្ជុំបិណ្ឌយើងដាក់ដានមួយមកគឺវីដេអូនេះនៅមុខគេតែម្ដងឥឡូវយើងចុច refresh អូដោយសារយើងប្រើ channel ហ្នឹងដដែលអញ្ចឹងខ្ញុំសូមប្រើ browser ផ្សេងដើម្បីមើលបាទអូខេនេះជាការរៀបចំ channel បងប្អូននេះណាបាទអូខេអត់តន់ចាញ់ទេណោះបាទបន្តិចទៀតចាញ់ហើយអូខេអត់តន់ចាញ់ទេឥឡូវយើងបានមួយហើយបាទទី2គឺ new visitor បាទចុច trailer អ្នកដែលថ្មីចូលឲ្យឃើញវីដេអូអីសួរថាវីដេអូដូចគ្នាបានអត់បានដូចគ្នាប៉ុន្តែឥឡូវខ្ញុំដាក់ថាថ្ងៃត្រង់ក៏លួចសម្រាប់រួមរដូវភ្ជុំបិណ្ឌដូចគ្នាបាទប៉ុណ្ណឹងគឺរួចរាល់មួយរួចរាល់ណាបាន2ហ៎វគ្គបន្ទាប់ពាក់ព័ន្ធនឹង channel section អានេះគេហៅថា channel section អញ្ចឹងយើងចុច add section section ទី1ខ្ញុំអាចដាក់ចំនួនគេហៅថា subscription ឬក៏ channel ឬក៏ popular បងប្អូនអាចជ្រើសរើសបានឬក៏យើងដាក់ subscription នេះថាសំទោស subscription subscription ហ្នឹងគឺជា channel ដែលយើង subscribe អូខេបាទដាក់អីទៀតណោះcoming custom grouping អត់ទេឥឡូវខ្ញុំដាក់ពាក់ព័ន្ធនឹង popular អូខេ popular upload បាទវីដេអូដែលមើលច្រើនជាងគេអូលោកគ្រូមានអ្នកមើលច្រើនណាស់ណោះបាទពេលខ្លះយើងអត់ដឹងថា channel យើងអ្នកមើលអីខ្លះឯងឥឡូវនេះយើងចាប់មកគឺ popular upload 1តទៅមកទៀតបងប្អូននេះចុចកន្លែងនេះគេថា single playlist បាទ single playlist ហ្នឹងយើងអាចជ្រើសរើសជាមួយនឹង playlist ណាដែលយើងចង់បង្ហាញkaraoke បាទប៉ុណ្ណេះបាទកន្លែងនេះគឺមានប៉ុណ្ណឹងសម្រាប់បងប្អូនគ្នាចង់ដាក់បន្ថែមទៀតយើងអាចដាក់បានណាពាក់ព័ន្ធនឹង create playlist អូខេដាក់បានតទៅទៀតយើងឲ្យ section ទៀតយើងដាក់បានទៀតណាយើងចង់ដាក់នេះ live stream ឬក៏ line now ឬក៏ select content អ្វីមួយផ្សេងទៀត create playlist single playlist multiple playlist គ្រប់add channel ឥឡូវខ្ញុំ add channel 1របស់សមាគម YouTube កម្ពុជាចុះណាខ្ញុំចុចសមាគម YouTube កម្ពុជាខ្ញុំ copy ណា copy URL របស់ channel សមាគមកម្ពុជាយកមកដាក់ line ហ្នឹងបាទ add okay add 1អូសំទោសសាសាលារៀន YouTube អញ្ចឹងមកអូខេចុច done បាទ subscription មួយនៅលើកន្លែងនេះគឺខាងក្រោមនេះតែម្ដងណាអូខេអរគុណដាក់ឲ្យលោកគ្រូមួយលោកគ្រូចង់ដកដល់ខ្លួនឯងណាចុច remove ទៅបានហើយណាចុចអានេះ delete នេះអូខេតោះឥឡូវ channel folder មួយទៀតបងប្អូនទាំងនេះចង់ដាក់ channel ឲ្យកន្លែងនេះណា feature channelចឹងខ្ញុំដាក់កន្លែងនេះដាក់ថាសមាគមកេសិសឬក៏សមាគម YouTube កម្ពុជាដដែលខ្ញុំ copy ខ្ញុំដាក់ចូលកន្លែងហ្នឹងណា feature channel បាទជួយបានច្រើនគឺទាញគេហៅទាញចំណាប់អារម្មណ៍ពីអ្នកទស្សនាណាបើសិនជាបងប្អូននេះមាន channel ច្រើនបងប្អូននេះចុច edit line នេះដាក់ថែមមកណា add channel បងប្អូននេះចូលមកអាហ្នឹងកាលណាយើងមាន channel ច្រើនយើងស្រួលរក subscribe ថែមបាទចំពោះ about យើងចង់និយាយពីអីបងប្អូននេះចុចកន្លែងនេះណា add channel description បាទអូខេសូមស្វាគមន៍
មកកាន់ channel បាទសូមអរគុណសម្រាប់ការគាំទ្រទស្សនាទស្សនាអានេះជា channel ភ្លេងសម្រាប់ច្រៀងនិងរាំកំមោចឹងសនបាទអរគុណសម្រាប់ការទស្សនាប៉ណ្ណឹងសិនណាលោកគ្រូអាចបន្ថែមបានខ្លួនឯងចង់និយាយពីណាក៏បានសេខ្មែរទាំងអស់ក៏បានណាអត់អីទេកន្លែងហ្នឹងក៏យើងចង់បញ្ជាក់ពាក់ព័ន្ធនឹងការយើងធ្វើភ្លេងណាមេរ៉ូឌីជាមួយនឹងភ្លេងអកដងបាទអូខេអរគុណបាទតែប៉ុណ្្នឹងទេគឺរៀបរាប់រួចរាល់ហើយបងប្អូនគ្នាចឹងយើងអាចចូលមើល channel យើងនេះយើងគ្រាន់តែ refresh មកបាទចេញមកហើយនេះបងប្អូនឃើញអត់នេះគឺជា channel feature បាទអូខេបាទនេះគឺជា new subscriber បើសិនជាបងប្អូនគ្នាចុច subscribe វានឹងចេញវីដេអូផ្សេងយើងចេញ refresh មួយមើលកន្លែងនេះដូរហ៎អីថ្ងៃត្រង់ក៏លួចចេញរដូវភ្ជុំបិណ្ឌបងប្អូនឃើញអត់នេះគឺជាអត្ថប្រយោជន៍ដើម្បីយើងទាញ view ទាញមកវិញបាទនេះជា popular អសំទោស upload វីដេអូចុងក្រោយជាមួយនឹងការបង្ហាញពាក់ព័ន្ធនឹងវីដេអូណាដែលគេមើលច្រើនជាងគេនៅក្នុង channel យើងតោះមកទៀតពាក់ព័ន្ធនឹងការបង្ហាញ playlist karaoke ហើយនឹង create playlist បើសិនជាលោកគ្រូមាន playlist ច្រើនមាននេះទៀតហើយជាមួយនឹងការបង្ហាញពាក់ព័ន្ធនឹង channel នៅខាងក្រោមនេះទៀតបងប្អូនឃើញសាលារៀន YouTubeបាទនេះគឺជា channel សមាគមសុខកម្មជាអញ្ចឹងយើងអាចចុច subscribe ពងបាទនេះគឺជាអត្ថប្រយោជន៍ច្រើនសម្រាប់ការរៀបចំ channel ហ្នឹងហើយបងប្អូនគ្នាកន្លែងនេះគឺយើងអាចទាញ sponsor បានណា sponsor បាទកន្លែង about ឃើញទេបាទអញ្ចឹងលោកគ្រូអាចបន្ថែមខ្លួនឯងបានបាទអរគុណសម្រាប់ការតាមទស្សនាក្នុងការរៀបចំ channel ជាមួយនឹង home ជាមួយនឹង about ហើយជាមួយនឹងការដាក់ section channel បាទអរគុណច្រើនហើយជាមួយនឹង feature channel ផងដែរអរគុណជម្រាបលាបាយបាយជួបគ្នាឱកាសក្រោយទៀតណា